យកអាយុជីវិតទៅការពារទឹកដីសងប្រជាប្រដ្ឋខ្មែរយើងទាំងអស់គ្នាបានសុខស្រួលសាពុទ្ធិធ្វើពលិជីវិតជាសាច់ស្រស់ជាស្រស់ដើម្បីពុទ្ធជាបរិបទនិងប្រសង់ទាំងអស់គ្នាអរគ្នាបានសុខស្រួលឯសាពុទ្ធិកាលពីបានជាមានសេចក្តីនឹករលឹកសំណងអាណិតយើងកាទៀស្រួលជួបជុំគ្រួសារសង្ឃនៅស្រួលគង់ក្នុងវត្តមានទីជម្រៅជ្រកកោននៅមានសិនវិជ្ជាការពារគ្នានៅក្នុងព្រៃបែកប្រព័ន្ធបែកខុសការពារសន្តិសុខការពារទឹកដីប្រទេសជាតិទៀតទឹកដីរបស់ខ្មែរមានវិសាលភាពធំទូលំទូលាយណាស់ពីអតីតចំរាសមាធិឃើញមុខវិសាទឹកដីខ្មែរនៅលិចទល់នឹងទន្លេសាលោកអង្គស្រុកភូមិជើងទល់នឹងចិត្តការទល់នឹងចម្ប៉ាទីចាមបងទល់នឹងម៉ាឡេហើយឈូសមុទ្រមានវិសាលភាពទូលំទូលាយแล้วអស់រីដោយសារត្រូវទៅសៀមឆ្លៀនពៀនសៀមមិនមានកំណើតនៅលើទឹកដីយើងទេមកពីចិនអ៊ូនៅអាយុណាចិនចុកអន្តរប្រវេសចុកចូលមកក៏រំលោភប្លន់យើងទឹកដីបូនម៉ែលាវដូចជាប្រទេសជាតិគឺទៅទឹកដីខ្មែរបាត់បង់អូននៅតូចមួយញញគិតមើលឥឡូវខាងលិចនេះនៅ140គីឡូប៉ោយប៉ែតពីប៉ោយប៉ែតទៅទន្លេសាលអង្គជិះចររកមកបាននេះទៅអស់សល់តូចមួយវិជនជាតិដែលនៅលើទឹកដីអាស៊ីអគ្នេយ៍នេះមានតែ3ជាតិទេគឺកណ្ដាលទេគឺខ្មែរយើងខាងកើតយើងគឺចម្ប៉ាចាមឥឡូវមកបើเราចម្ប៉ានិងមូនអស់លីងហើយបើទៅជនជាតិវាតែសត្វដែលនៅក្នុងផ្ញើប្រាក្នុងប្រទេសគេនៅតែខ្មែរយើងតបងបងដល់ស៊ីមចេះតែរំលោភมันชอบโชว์เลยប្រាសាទព្រះវិហារព្រះបរមរតនកោដ្ឋបានប្តឹងទៅទៅណែទីក្រុងទៅណែគេកាត់ឲ្យឈ្នះបានប្រាសាទព្រះវិហារមកយើងវិញប៉ុន្តែបានតែប្រាសាទទេដីពវាថាកឹបក្នុងប្រាសាទប្រាសាទរបស់ខ្មែរដីយើងគឺថាចាំឲ្យបានប្រាសាទព្រះវិហារចិន្តាចុះទៅជើងនោះมันចុះអាត្បូងណាថាដីពវាតាមពេលទៅភ្នំនោះវាជ្រេលខាងជើងអត់សូវមានកលៀកតែដល់ទៅខាងត្បូងទៅកលៀកទៅចិន្តាចុះមិនកើតទៅចុះទៅជើងកាលពីមុនមកទឹកដីខ្មែរតាបងបានតែសៀមនេះគឺរក4 5មើលទៅมันឈប់ទេបងតហើយមានពួកទេសចរទៅលេងស្រុកវាទៅមើលប្រាសាទកូរ៉េប្រាសាទពិម័យលុបបុរីអីប្រាសាទថ្មហ្នឹងវានិយាយប្រាប់អាមេកូទេវានិយាយប្រាប់បរទេសអត់មើលថាប្រាសាទសត្វប្រាសាទខ្មែរទាំងអស់សៀមអត់មានទេបើទៅពេលនៅខ្មែរក៏បោះបង់ប្រាសាទទឹកដីនឹងចោលទៅដល់ចោលសៀមគេឃើញទំនេរគេមកគ្រប់គ្រងឬនិយាយយកល្អ តាមទៅក៏ប្លន់វាយយកទៅក៏ដល់ប្រាប់ទេសចរប្រាប់រៀបរយ